លោកគ្រូដែលឃើញខ្យល់ព្យុះដែរលោកខ្យល់ព្យុះហ៎ពីកាលមុនខ្ញុំទៅស្រែខ្ញុំឃើញខ្យល់វាគួចក្តាស់ឡើងល្វូអញ្ចឹងអាហ្នឹងខ្យល់ព្យុះហ៎ខ្យល់ព្យុះហ៎ខ្យល់ព្យុះវាហ្នឹងហើយអញ្ចឹងប៉ុន្តែឥឡូវគឺខ្ញុំមានលក្ខណៈមួយថាអាចបង្ហាញជារបៀបខ្យល់ព្យុះនៅតាមស្រុកស្រែចម្ការបានលោកហើយរបៀបខ្យល់គួចហ្នឹងណាឥឡូវនេះគឺយើងសំប្រាក់ដែរសម្រាប់បង្ហាញគឺមានផើងទឹកឆ្លៅកតោទឹកដបដបមាន2បាទហើយនេះគឺយើងគម្របដបគម្របដបបាទគម្របដបនេះគម្របដបទាំងពីរហ្នឹងឯងយកមកភ្ជាប់គ្នាយកភ្ជាប់គ្នាមកភ្ជាប់យ៉ាងម៉េចគាត់ភ្ជាប់យ៉ាងម៉េចភ្ជាប់គ្នាយើងដាក់ទល់ខ្នងគ្នាអញ្ចឹងមកហើយយើងយកកាវបិទបិទកាវបិទវាជាប់បាទជួអាខាងនេះស្អីគេអាខាងក្រៅនេះគឺបំពង់តយោរបស់យើងយើងសូកវាចូលក្នុងបំពង់ទៅហើយយើងនេះហ្មងយើងបិទកាវវាជាប់ហើយយើងជាប់បង្ហោងវាចប់ហោងបាទចប់ហោងនេះគឺចប់ហោងដើម្បីឲ្យទឹកហូរពីដបមួយមកដបមួយអូបាទហើយរបៀបចប់ហោងនេះគឺលោកគ្រូអាចទៅដល់នេះវិញលោកគ្រូអាចយកដីគោលបត់ឲ្យក្តៅមកយើងដុតវាក្តៅមកហើយយើងសូកទឹកគឺវារលាយចូលហ្នឹងហើយអញ្ចឹងបានជាហោងហ្នឹងហើយអូបាទតែដីគោលទូចមួយហ្នឹងអានេះហោងយើងយកនេះយើងដាក់វាប្រវល់វាចូលឡើងវាឡើងធំអញ្ចឹងហើយបាទអញ្ចឹងលោកគ្រូអាចធ្វើបានហើយគឺខ្ញុំអាចបង្ហាញជូនលោកគ្រូទីមួយគឺយើងយកឆ្លៅមកច្រកទឹកចូលច្រកទឹកចូលបាទច្រកទឹកចូលប៉ុណ្ណឹងណាបាទបាទបន្តមកទៀតលោកគ្រូខ្ញុំយកអានេះមកក្របពីលើក្របបាទក្របវាជិតបាទក្របមកក្របចិនក្រោយមកគឺខ្ញុំយកអានេះយកអានេះដាក់ពីលើទៀតបាទក្របអានេះពីលើមួយទៀតក្របហើយលោកគ្រូយើងមូលវាចិត្តមួយជាប់តែងបាទមួយជាប់បាទមូលឲ្យជាប់ហើយគឺយើងលើបាទកឡាប់វាអាដតដែលមានអាដតដែលមានទឹកដាក់នៅពីលើអាដតដែលអត់ទឹកដាក់នៅពីក្រោមបាទហើយយើងបង្វល់វាពេលនោះគឺយើងនឹងឃើញរៀងដូចខ្យល់ព្យុះនៅតាមស្រុកស្រែចម្ការនេះយើងបង្វល់វាអាខាងលើនេះបង្វល់កាន់អាមាត់ឲ្យជាប់បាទបាទបាទណែលោកគ្រូឃើញណែលោករៀងដូចខ្យល់ព្យុះបាទរៀងដូចខ្យល់ព្យុះខាងក្រោមស្រួចឡងទៅធំទៅធំបាទគឺយើងអាចមើលឃើញគឺដូចគ្នាបេះបាត់តែម្ដងអញ្ចឹងហេតុអីបានវាចេញទៅជាអញ្ចឹងលោកដោយសារតែវារៀងជាអញ្ចឹងមុនដំបូងគឺបើយើងចាក់ធម្មតាយើងឃើញថាទឹកហ្នឹងគឺវាអត់ធ្លាក់គួរអញ្ចឹងហ្នឹងអញ្ចឹងចេញពពុះពពុះបាទចេញពពុះពពុះដោយសារតែនៅខាងលើនេះគឺមានទឹកហើយនៅខាងក្រោមនេះគឺមានខ្យល់អញ្ចឹងនៅពេលដែលយើងមិនបានកឡុកវាឬមិនបានបង្វល់ទឹកហ្នឹងគឺធ្វើឲ្យទឹកហើយនឹងខ្យល់ហ្នឹងគឺវាជាប់គ្នាអញ្ចឹងតែម្ដងបាទទល់គ្នាអញ្ចឹងអាម៉ូលេគុលខ្យល់มันអាចជ្រាបចូលឡើងមកលើបានអាទឹកក៏มันអាចចុះទៅក្រោមបានក៏ប៉ុន្តែនៅពេលដែលយើងចាប់ដើមបង្វល់គឺមានថាទឹករបស់យើងធ្វើចលនាអញ្ចឹងធ្វើចលនាបង្វល់បាទធ្វើចលនាបង្វល់គឺអាទឹកហ្នឹងគឺវាមកគៀនគៀនអញ្ចឹងនៅចំកដាលគឺវាប្រហោងចំកដាលទឹកប្រហោងបាទបាទចំកន្លែងមុខកន្លែងមុខស្នប់ស្នប់ដបហ្នឹងណាបាទគឺវាប្រហោងដល់ពេលប្រហោងទៅអញ្ចឹងធ្វើឲ្យខ្យល់នៅខាងក្រោមនេះវាបុកឡើងមកលើដោយសារខ្យល់វាស្រាលហ៎អញ្ចឹងវាបុកឡើងមកលើហើយអាប្រមាណទឹកឬក៏ម៉ាស់ទឹកហ្នឹងគឺវាធ្លាក់ចូលមកក្រោមអញ្ចឹងបានបង្កើតបានជារឿងដូចខ្យល់ព្យុះអញ្ចឹងបាទបាទបាទអញ្ចឹងលោកគ្រូខ្ញុំចង់សាក់ហ្មងបាទលោកគ្រូសុំសាក់ម្ដងត្រឡប់មកបាទមកមកហើយលោកគ្រូកាន់មកឲ្យជាប់មិនហ្មងវាចេញអញ្ចឹងបាទចេញអញ្ចឹងចេញពពុះពពូនអញ្ចឹងបាទពពុះបាទដល់យើងប្រវល់ឡើងបាទកាន់ជាប់អូបាទកាន់ជាប់ហើយប្រវល់មកព្រោះខ្លាំងតិចបានយើងចេញមកបានអូ
បាទនឹងគេរៀងដូចខ្ញុំអញ្ចឹងហ្នឹងបាទបាទប៉ារភូខ្ញុំខ្ញុំក៏បានហ្នឹងឯងខ្ញុំទើបតែដឹងច្បាស់ហ្នឹងឯងនេះយើងធ្លាប់ឃើញសុខសាន្តការយកដឹងថាវាយ៉ាងម៉េចឥឡូវគឺយើងបានមកពិសោធន៍ជាក់ស្ដែងថាវាគឺវាមកពីមូលហេតុអីបាទគឺឃើញបាទបាទបាទ